Hello សួស្តីអ្នកទាំងអស់គ្នាឥឡូវនេះយើងមានរ៉េនមកពីកំពង់ចាមនៅខេត្តកំពង់ចាមគឺរ៉េនត្រីមុំ1គីឡូមាន4គ្រាប់នៅឆ្ងាញ់ហើយយើងចាប់ដាំញ៉ាំប្រហែលជាមួយគ្រាប់នេះឆ្អែតមកឆ្ងាញ់បាទបានសោះបីគ្រាប់ទៀត3ឬ4គ្រាប់ទៀតឆ្ងាញ់ដល់នឹងគ្រាប់នឹងស្អាតមកបាទបាទ